មានរបួសទេគ្មានរបួសអីទេវាគ្រាន់តែឈឺហ្នឹងហ៎កុំឲ្យតែរបួសក៏ហើយទៅឆាប់ទៅប្តឹងសាលាក្តីទេហេក្រោយមកពួកចៅប្លន់ហ្នឹងបានស្រារួចហើយឲ្យប្រាក់មកចកោមកខ្ញុំទៀតណាយកមកឲ្យនិយាយថានេះមិនផ្លន់ទេជាលក្ខណៈទិញស្រាហ្នឹងមិនអាចប្តឹងជាអញ្ចឹងអើខ្ញុំត្រូវតែខំហាត់បាច់គុណជាមួយនឹងអើនមានជឿហើយរៀនឲ្យវាចេះដើម្បីសងសឹកសងសឹកអូយយពួកចៅប្រកាសជាមានកម្រងជាមុនហើយប៉ិតមែនហើយគេចាំតែពួកឯងទិញស្រាហើយមកផ្លន់ពីពួកមែនហើយរឿងនេះមិនមែនមកពីឯងទេតែសម្រាប់ចាស់បានថាម៉េចហ្នឹងគ្មានអីទេតែធ្វើការចាស់អើយខ្មាស់គេណាប៉ិតគេខ្មាស់គេខ្លាំងណាស់លោកអើយអូយខ្មាស់គេណាអូយបងស្រីអេចាំមិនហើយឥឡូវនេះនៅឆាងអានអ្នកណាក៏ដឹងពីរឿងប័ណ្ណបញ្ជាហាមលក់ស្រាទៅហើយពេលដែលឈិនជឺត្រឡប់មកពីទីងស្រានៅតាមផ្លូវត្រូវចាប់ប្លន់យកស្រាហើយដូចជារបួសទៀតផងដាទៅមិនត្រង់ខ្លួនទីរបួសធ្ងន់ទីដូចជាមិនអីទីកុំបារម្ភអីមិនអីទីហើយសំណាងល្អហើយមានតែប្តឹងនៅសាលាស្រុកទីពួកចាប់ប្លន់ទាំងនោះឲ្យប្រាក់មកម្ចាស់ស្រាហេតុនេះហើយប្តឹងមិនកើតទីប្រហែលថ្ងៃក្រោយប័ណ្ណបញ្ជាហាមលក់ស្រាក៏ចាប់ផ្ដើមអនុវត្តស្រាដែលយើងទិញមកក៏មិនតន់គ្រប់ចំនួនទៀតបងស្រីលើកមុនខ្ញុំដូចជាឮបងប្រុសនិយាយថាមានហាងប័ណ្ណស្រាមួយគឺលួចរៀនពីគ្រួសារយើងមែនទីមែនហើយបងដឹងថាហាងស្រានោះនៅឯណាទីបងប្រុសឯងនិយាយថាដូចជានៅឆិនណានបងស្រីខ្ញុំមានវិធីមួយខ្ញុំទៅមិនរួចខ្ញុំពិតទៅមិនរួចបងជឿហើយផ្ដាមហើយពីសោតស្រាលាយគ្រប់បែបយ៉ាងហ្នឹងអើលាយគ្រប់បែបយ៉ាងហ្នឹងអស់នៅមានប្រមាណមុខទៀតហើយអឺមើលបាត់កើតទេដូចមនុស្សត្រូវតែដូចមនុស្សចេះហើយដងណាគេទៅហ៎ឡោមឡោមធ្វើស្អីហ្នឹងប្របាត់កាយនេះពួកចៅព្រីទាំងនេះបិទប្រកាសបិទស្រាគ្រប់ទីកន្លែងផ្លូវល្អឲ្យគេបិទប្រកាសគឺធ្វើឲ្យអាយអាយាយមិនដឹងជាស្អីទេឥឡូវនេះឃើញមួយស្លឹកហែកចៅមួយស្លឹកតែម្ដងទៅហើយទុកធ្វើស្អីទៀតនាំតែទឹះមុខទឹះមាត់ទេឡោមពិតជានៃហន់ណាមកដៃទេមនុស្សនៅតាមផ្លូវឆាងអានណ៎អ្នកណាក៏គេហែកចោលគ្រប់គ្រប់គ្នាដែរបើគង់តែហែកអស់ទេចាំមើលទៅណាហឺហេឈប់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 អើយឈប់អើយណែឈប់ឈប់ឈប់កុំអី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 អើយឈប់សិនមើលកុំអីអ
យោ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 ដាក់ស្រីដាក់នាងទី4ដល់ហើយជិះចុះមកអាចុះមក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 ប្រយ័ត្នតិចប្រយ័ត្នតិចយើហេអ្នកតោះគ្នាធ្វើអីហ្នឹងហ៎ធ្វើអីថ្ងៃស្មាននេះឲ្យធ្វើអីធ្វើអីគេហ្នឹងហេណែណែហេអូយក្បាលខ្ញុំមកធ្វើអីហ្នឹងធ្វើអីមិនស្គាល់យើងទេអីឯងណែធ្វើពុតនេះធ្វើពុតនេះបងស្រីម្ដងនេះស្គាល់ខ្ញុំទីអូស្គាល់ហើយស្គាល់ហើយបាទស្គាល់ជាការល្អហើយដឹងថាហេតុអីខ្ញុំមករកលោកទីអឺតែនាងតិចមកណាមកពីខ្ញុំមិនបានប្រច័ណ្ឌបានជាមើលរូបមន្តបတ်ស្រារបស់នាងប៉ុន្តែខ្ញុំហែកចោលហើយខ្ញុំមិនអាចបំភ្លេចបានហេតុនេះហើយខ្ញុំក៏បើកហាងស្រាមួយខ្ញុំក៏ចង់បំភ្លេចវិធីបတ်ស្រានោះដែរហ្នឹងណានិយាយទៀតទៅនិយាយទៀតទៅនេះគឺជាការពិតហើយអ្នកនាងឈានលៃលាវស្មានថាបន្លំយ៉ាងនេះគ្មានអ្នកណាស្គាល់លោកហើយហ៎មែនទីឈានលៃលាវឈានលៃលាវគេជាអ្នកណាមហាចៅឈានលៃលាវបន្លំជាជនបរទេសមកបោកបញ្ឆោតបងថ្លៃខ្ញុំឲ្យជឿជាក់ឯងលួចយករូបមន្តរបស់យើងមកបាក់ហាងបិទស្រាដោយលួចលាក់អេកុំជិះព្រះប្រាសណាមែនទេនិយាយព្រះប្រាសហ៎ចេះអសរទីចេះតើអត់គេមើលមើលអើមើលចោះមានដឹងថាក្នុងនេះសរសេរថាម៉េចទីគឺពាក្យបណ្ដឹងហ្នឹងបាទដឹងជាការល្អហើយអើនាងជឿចាប់ខ្លួនគេទៅសាលាក្តីណែណែណែអ្នកទាំងអស់គ្នាកុំចោទខ្ញុំបាទគ្មានភ័ស្តុតាងទេគ្មានភ័ស្តុតាងទេគ្មានភ័ស្តុតាងហ៎មានភ័ស្តុតាងអត់ភ័ស្តុតាងទៅដល់សាលាក្តីទេក្រោយពីដាក់ទណ្ឌកម្មគង់តែដឹងទីទោះជាឯងមិនមែនជាមហាចៅឈានលៅលាវក៏ប៉ុន្តែឯងលួចយករូបមន្តបတ်ស្រាពីគ្រួសារយើងយើងក៏មិនអោយឯងរួចខ្លួនទេអ្នកនាងទី4ណាសុំមេត្តាដឹកជប់ផោទៅអ្នកនាងទី4ណាភ័យទោសផោទៅអ្នកនាងទី4សុំមេត្តាភ័យទោសមេត្តាភ័យទោសផោទៅឯងនេះកុំសង្ឃឹមអីសោះឯងចង់ដោះស្រាយដោយខ្លួនឯងមែនទីចាំដោះស្រាយដោយខ្លួនឯងដោះស្រាយដោយខ្លួនឯងដោះស្រាយដោយខ្លួនឯងបងស្រីគាត់ចង់ដោះស្រាយដោយខ្លួនឯងតើគេយល់ព្រមនឹងលក្ខខណ្ឌរបស់យើងដែរទេលោកអ៊ូបាទហេឈិនលៅលាវរូបរាងដូចជាឯងយ៉ាងនេះណាឃើញថាឯងនឹងរស់ស៊ីក្រាន់បើលក់រាយលក់ដុំឯងលក់អស់ទាំងអស់តែក្នុងតែក្រៅចំណេញគឺមិនតិចនោះទេគ្រាន់តែមើលសម្លៀកបំពាក់របស់ឯងណាគឺមិនមែនជាអ្នកលក់ស្រាធម្មតាឡើយណាបើសិនជាខ្ញុំស្មានមិនខុសទេនោះឯងគឺប្រកាសជាមានប្រពន្ធកូនច្រើនណាស់ហើយមែនទេហ្នឹងណាឯណាកូនស្រីហើយមានកូនស្រីទេហ្នឹងណានិយាយតែមើលហេហ៎មានទេលោកអ៊ូអ่ะខ្ញុំមិនមែនជាលៅលាវទេហើយពិតមែនណាខ្ញុំមិនជាលៅទេអឺអ្នកជឿហើយបើជូនគេទៅសាលាក្តីភ្លាមទៅឲ្យជប់សិនលោកអ៊ូអ่ะលោកនិយាយតតទៀតទៅខ្ញុំឈិនលៅលាវគឺខ្ញុំគឺឈិនលៅលាវហើយអឺដល់ខ្លួនហើយបែទេហ្នឹងឯងយ៉ាងម៉េចមានកូនស្រីទេហានិយាយតមើលមានហើយមានហើយមានហើយអឺបើមានជាការល្អហើយមានប្រពន្ធមានកូនរស់ស៊ីត្រូវតែចាំគ្រួសារ
រឿងមុខរបរឆក់ប្លន់ពីមុននោះឥឡូវនេះក៏មិនចង់ធ្វើទៀតដែរនេះគឺជាការល្អបានន័យថាក៏សាងខ្លួនហើយហើយការពិនអ្នកនាងឈិនណាក៏មិនចង់ឃើញឯងនឹងជាប់គុកប្រមាណដែរធ្វើឲ្យប្រពន្ធកូនឯងបែកបាក់ពីឯងនោះណាតែយល់ទេអចឹកចឹកសុំអ្នកទាំងអស់គ្នានិយាយទៅមើលហើយនិយាយតតចាប់ទេអឺសុំតតទៀតអញ្ចឹងនិយាយអំពីរឿងនេះណាតាមការពិតស្រួលដោះស្រាយទេយើងត្រូវការប្រើប្រាស់វិធីបិទស្រារបស់ឯងអញ្ចឹងទំនាស់យើងទាំងសងខាងក៏ត្រូវចាប់ត្រឹមនឹងតែម្ដងគ្មានបញ្ហាទៀតទេរៀបចំឧបករណ៍បិទស្រាដល់ពេលណាទៅនឹងបាត់យូរទេតែ7-8ថ្ងៃតើអូយ៉ាអូយ7-8ថ្ងៃយូរពេកហើយបើសិនជា2-3ថ្ងៃគឺប្រហែលជាអឺនានជឺទៅកាន់សាលាក្តីភ្លាមទៅអូ7ថ្ងៃក៏7-8ថ្ងៃទៅចុះណាអាយយមនុស្សដូចឯងតែនិយាយស្រួលចង់ស្ដាប់ទេព្រមហើយមែនទេហ្នឹងឯងហានិយាយទៅមើលព្រមហើយព្រមហើយព្រមហើយបានអ្នកនេះទី4លោកតកែឈៀនគេយល់ព្រមឲ្យយើងខ្ចីហើយឃើញទេធ្វើយ៉ាងនេះត្រឹមត្រូវអើនាងជឺប្រាប់បងប្អូនឲ្យយកឧបករណ៍ដាក់ក្នុងរទេះទៅហើយឲ្យលោកអ៊ូមើលឲ្យស្រួលបួលផងណាដឹងទីបាទទៅប្រាក់នេះចុកទៅចុះចាប់ទុកថាខ្ចីពីឯងទៅចុះនេះគឺជាឈ្នួលខ្ចីសំភារៈទៅយើងទៅយើងសពជើញអូសពជើញសពជើញតែបងប្អូនសពជើញអើយបងស្រីក្រោកឡើងដល់ផ្ទះហើយបងស្រីបងស្រីឯកលឿនម្ល៉េះអត់ជួយលើកគ្នាទេលោកពូឈៀនអើនេះរៀបចំបន្ទប់ដាក់អស់ហើយណេរួចរាល់ហើយខ្ញុំនឹងបងស្រីមកវិញមុនបន្តិចទៀតឧបករណ៍បិទស្រាមកដល់លោកពូឲ្យគេរៀបចំនៅខាងក្រោយមិនអីទេអ្នកនេះទៅសម្រាប់ទៅខ្ញុំបានរៀបចំរួចហើយណាអូអ្នកស្រីអ្នកស្រីប្រចាំប្រចាំចាក់ក្លាប់ចាក់ធ្លាក់មកចុះមកអូអាយ៉ាអើបងស្រីអើចុះចុះទៅមុនដែរបងចុះទៅមុនហើយណាបែនតាខ្មៅល្អពាក់ស្អីទៅមើលស្អីក៏មិនឃើញដែរដេកក្នុងរទេះដូចជាដេកនៅពេលយប់អញ្ចឹងនេះក្នុងនេះលៀបស្អីគឺថ្នាំខ្មៅបងប្រុសនិយាយថាពាក់វ៉ែនតានេះដើម្បីឲ្យមានរាងល្អរាងល្អយ៉ាងណាទៅបានន័យថាអស់ចាអស់ចាយ៉ាងណាទៅខ្ញុំក៏មិនសូវយល់ដែរបងប្រុសនិយាយថាពាក់វ៉ែនតាគេអត់ដឹងថាយើងកំពុងតែធ្វើអីហើយនឹងមើលអីនោះទីអូពេលនេះបងយល់ហើយមនុស្សយើងឈឺកុំឲ្យគេដឹងថាឈឺមនុស្សខ្សោយតែកុំឲ្យគេដឹងថាយើងខ្សោយមែនទេបងប្រកែកមែនលោកមុនគ្រូពេទ្យពិនិត្យជីបចោលឲ្យបងគាត់ថាព្រោះតែរឿងនេះបានពិនិត្យប្រមាណដងតាហើយចូលផ្ទះទៅអាយប៉ិតជាហត់ណាស់ហើយបងស្រីប៉ិតជាហត់នៅណាស់មកបងជួយធ្វើសរសៃឲ្យណាអេបងស្រីឧបករណ៍បិទស្រារៀបចំឲ្យណារៀបចំរួចហើយមនុស្សក៏ជួបជុំគ្នាយប់នេះដំណើរការតែម្ដងប្រសើរណាស់បងស្រីឯណាបងប្រុសអូមែនហើយបងប្រុសនាងឲ្យគេផ្ដាំថាតំណេះឲ្យនាងទៅក្លឹបឬដែរទីបងប្រុសចំមែនពេលនេះទៅឲ្យនៅគិតរឿងក្លឹបធ្វើអីទៀតណោះគាត់ថានៅក្លឹបមានសភាពការថ្មីឲ្យនាងទៅជាបន្តសភាពការថ្មីអូអចាមែនអចាមែនអចាអចាអូអចាមែនអចាអ
ូអាចារ្យមែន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 អាចារ្យអោអាចារ្យចាអោស្រីមកហើយនឹងអីកម្មវិធីភ្លក់ស្រាខប់តៃបាននៃថាមីស្រាខប់តៃគឺសម្រាប់ផឹងសម្រាប់ផឹងសាក់លបងតែប៉ុណ្ណោះទេណាសាក់លបងហឹមហើយមិនគិតលុយមិនគិតលុយទេបើឆ្ងាញ់ថ្ងៃក្រោយនឹងមកទៀតហើយណាប៉ុន្តែគេនឹងចេញប័ណ្ណបញ្ជាហាមលក់ស្រាហេតុអីបានជាឲ្យគេផឹកស្រាមិនគិតថ្លៃអូនភ្លក់មើលសិនទៅណានេះគេហៅថាស្រាម៉ាទីម៉ាទីណាហើយក៏ជាស្រាខប់តៃនោះដែរម្យ៉ាងទៀតអូនភ្លក់មើលតើរសជាតិមិនយ៉ាងមិនដែរស្រាអីនេះជាតិផ្អែមលាយជូរតែមិនបាត់ក្លិនស្រាពិតមែនហើយស្រានេះគឺត្រូវតលាយតែពួកយើងគឺប្រើស្រាខ្លាំងតែចូលទៅក្នុងនឹងក្រោយមកគឺភ្លក់សាលបងរួចហើយគឺប្រហែលជាលក់ទៅដល់លក់ដល់តម្លៃប្រហែលលក់ដល់តម្លៃប្រហែលអាបុកបានដើមទុនហ៎អត់នៅមែនតែទៀតណាយកស្រានេះតឲ្យលបងឈិននិងលបងឈួយឲ្យលបងឈិញរំខានគេទាំង3នាក់នៅក្នុងដំណាក់ការផលិតខប់តៃនេះឲ្យពួកគេហូតកូនកបិតធំប្រឹងប្រែងឲ្យខ្លាំងតិចទៅណាចេះឡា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 យយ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 យអើពីថ្ងៃទៅហើយហើយដើម្បីក្លិនស្រាមិនទាន់បានក៏និយាយរឿងស្រាទៀតស្ដាប់មិនបានទេអឺយ៉ាងម៉េចហ្នឹងយ៉ាងម៉េចលេខ8និងលេខ10អឺលេខពាក់កណ្ដាលគឺអ្វីទៅលេខ9អឺអើកុំត្រាំមិនបានបើយើងក្អួតទៀតប្រកាសជាងាប់ហើយខ្ញុំក៏ចឹងដែរលែងផឹកទៀតហើយបងជឿហៅមាញ់មិញគាត់យកស្រាមកផ្ទះខ្ញុំស្រាកប់តៃពីអតិនណោះយកឲ្យខ្ញុំនេះមកអើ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 លាសណាយទៅចោះទៅមុនទៅអើអើបងហត់ហើយមែនទេមែនទេបងរៀបចំពិធីស្រាកកបតៃរឿងអីថាមិនហត់នោះអ្នកដែលហត់នោះគឺលបងឈិនជាមួយលបងឈិញនោះទេណាបាទអញ្ចឹងកុំភ្លេចអរគុណគាត់ផងណាអើឲ្យបងស្រីយកស្រាទៅឲ្យគាត់ផឹកទៅហើយបងបងស្រីបាននិយាយហើយនិយាយថាម៉េចបងប្រុសអើបងសួរអញទៅមើលស្រាយកឲ្យពួកគេហើយនៅយកទៅដល់ហើយប៉ុន្តែដូចជាមិនសូវចុលចេញម្យ៉ាងទៀតពួកគាត់ដូចជាខុសផ្លាច់ពីធម្មតាឆ្ងាញ់នេះបើធម្មតាមិនធម្មតាទៅហើយស្រាកុតតៃមានតម្លៃប្រហែលដែរក្នុងមួយកែដល់តម្លឹងហា10ដំឡឹងថ្លៃជ្រុលពេកហើយថ្លៃជ្រុលហើយឥឡូវនេះអ្នកណាក៏យល់ថាល្អឆ្ងាញ់ដែរពីព្រោះវាមិនតាន់គិតលុយតែបើសិនជាឲ្យគេចំណាយ10ដំឡឹងទៅផឹកស្រាមួយកែវទោះជាព្រះអង្គក៏ត្រូវតែព្រះតម្រិះមើលសិនដែររោស៊ីគឺមិនចេះនៅត្រង់នឹងទេ
នាងគិតទៅដឹងថាផលិតផលរបស់យើងនេះលក់ឲ្យទៅភ្ញៀវបរទេសណាស្រាយើងនេះគឺលក់ចេញទៅនោះមិនមែនលក់ស្រានោះទេតាយល់ទេបានន័យថាម៉េចយើងលក់ស្រាតែមិនមែនជាស្រាអញ្ចឹងហ៎អញ្ចឹងបងប្រុសបានន័យថាពីស្រាកតៃពិសេសអញ្ចឹងស្រាមានតែគ្រួសារយើងមួយប៉ុណ្ណោះតាមែនទីរបស់ពិសេសគឺរយៈពេលខ្លីមិនមែនយកអង្វែងរហូតនោះទេស្រារបស់យើងទាំងអស់គ្នានេះគឺស្គាល់រសជាតិរួចទៅហើយអ្នកណាចង់ផឹកទៀតហើយម្យ៉ាងទៀតនោះបញ្ហាបិទស្រានោះគឺស្រាកបតៃរបស់យើងទៅជាយ៉ាងណាទៅនេះបងប្រុសចង់ឆ្លៀតពេលនេះចំណេញឲ្យបានច្រើនថ្ងៃក្រោយចាំគិតទៀតមែនទីមែនទេមែនទេមែនទេស្រារបស់យើងមានតែឡើងថ្លៃអត់មានចុះថោកនោះទេគឺឡើងថ្លៃរហូតខ្ញុំមិនយល់ទេគិតមើលអ្វីដែលពួកយើងលក់គឺមិនមែនស្រាទេគឺឋានៈពីព្រោះថាគឺមានតែមនុស្សនៅក្នុងក្រុងឆាងអានទេទើបអាចមានលទ្ធភាពផឹកស្រាបែបនេះបានគឺមានតែមនុស្សដែលមានមុខមានមាត់ទើបអាចទិញស្រានេះបានមានតែផឹកស្រានេះទេទើបអាចសម្ដែងនៅឋានៈរបស់ខ្លួនបានហើយបញ្ចេញនៅអំណាចរបស់ខ្លួនបានថាខ្លួនឯងនេះគឺមានឋានៈខ្ពង់ខ្ពស់ខុសពីអ្នកដទៃអូអស្ចារ្យបងប្រុសបងគឺជាមនុស្សដែលខ្ញុំគួរតែរៀនសូត្រតាមអស់មួយជីវិតខូចណាស់អេបងស្រីមិនកថាបងប្រុសឯងយ៉ាងនេះលោកម្ចាស់មានកាយអជម្រាបលោកម្ចាស់លោកមិនតបលៀងលោកមិនតបវាងមករកលោកម្ចាស់ហើយពួកកុំមកធ្វើឯងហ្នឹងលោកមិនតបលៀងលោកមិនតបវាងលោកមិនតបទាំងពីរអញ្ជើញមកដល់មិនបានទទួលស្វាគមន៍សូមមេត្តាអភ័យទោសផងទៅចុះណាអើអល់អត់អើយមិនគួរសំពេកទេកាយនេះមកគឺមានការចង់និយាយជាមួយនឹងឯងតិចណាអឺសំលោកមិនតាមនិយាយមកចុះយើងឮថាឯងនាំគ្នាទៅអុកលុកណានមិនតើមែនដែរទេនឹងអេបងស្រីរឿងហាងស្រាណានមិនប្អូនមានប្រាប់បងប្រុសទេអត់ទេខ្ញុំស្មានថាបងប្រាប់គាត់ហើយបងក៏ស្មានថាអូនប្រាប់គាត់ដែរប្រហែលជាមិនអីទេបងស្រីប្រហែលជាមិនអីទេមិនអីមិនអីទេនាំគ្នាទៅអុកឡុងនៅហាងសាណានមិនគឺព្រោះតែរឿងអ្វីទៅនឹងលោកមិនតោះសន្តានថាគឺពួកខ្ញុំនាំគ្នាទៅអុកឡុងនៅហាងស្រានោះហើយមែនទេនឹងលោកតកាយទៀតនិយាយបញ្ជាក់ច្បាស់ណាស់ប្រពន្ធរបស់ឯងតពូនថ្លៃរបស់ឯងពាក់បន្តាខ្មៅចូលទៅហាងស្រារស់រើផងបើប្រាស់ផងអើពុកខ្មិចឯងលក់ស្រាថ្លៃពេកគេលក់បានធូរថ្លៃបន្តិចហើយពួកឯងនឹងតអុកលុកគេតើមែនដែរទេតែធ្វើយ៉ាងនេះប្រាច់ការណាស់ឯងដឹងដែរទេនឹងអើឯងពិតជាព្រះប្រាស់ពេកហើយអេសពលុកកំចែក្រាស់ស្ដាប់ពេកមើលហើយចំដែងខ្ញុំយល់ថាហាងតែពីនេះមានទំនាស់គឺមិនតាន់ច្បាស់លាស់ទេតើមែនទេជឺហាវហ៎មែនទេជឺហាវអើពិតមែនណាពិតមែនណាលោកមិនតាន់និយាយត្រូវណាជិះទៀតអឯងមើលមើលស្អីហើដៃរបស់លោកម្ចាស់ធ្វើអីហ្នឹងអខ្ញុំយល់ហើយគាត់កំពុងតែផោមខ្លាចខ្លិនដាស់លោកម្ចាស់ទាំងពីរហ្នឹងណាអេមិនទេគាត់កវីដៃហៅខ្ញុំទៅដឹងណាហើយជិះទៀតចាំផ្លែណាហេលោកម្ចាស់ហ៎សិនជឿចាំមិញណាអ្នកស្រីស្លាប់ទៀតហើយតើមែនដែរទេហ្នឹងហ៎អូបាទ
បាទបាទស្លាប់ទៀតហើយស្លាប់ទៀតហើយស្លាប់ទៀតហើយភ្ញាក់ហើយស្លាប់ស្លាប់ហើយភ្ញាក់នៅពេលដែលស្លាប់ធ្លាក់ពីលើក្រែហើយបន្តមកធ្លាក់ដល់ដីហើយបន្តមកទៀតទៅផុងនៅលើដីតែម្ដងហ្នឹងលោកម្ចាស់ឆាត់ទៅមើលភ្លាមទៅខ្ញុំទៅមិនបានទេលោកមិនទាន់នៅទីនេះខ្ញុំទៅណារួចទៅហ្នឹងហេអាឡឺតអើយរឿងយើងបន្តិចទៀតចាប់និយាយគ្នាឯងទៅមើលប្រពន្ធសិនចុះណាអមទៅទៅអមលោកមិនទាន់សុំជិញគួយលេងមួយផ្លែទៅអាឈិនជិញឆាប់លើងមកហូបសាជូនលោកមិនទាន់ទៅណាអាបានបានសុំលីសានលីសានហើយណែពួកឯងមើលបានស្រួលបួនតិចទៅណាដូចទេហេឈិនជិញឯងនេះឆ្លាប់មែនណាខ្ញុំចេះប្រើច្រើនណាស់5នេះទៅចុះណាឈិនជិញលោកម្ចាស់ឯងទៅរៀបចំមកហូបបាយឲ្យឆាប់ឡើងទៅអត់ចុះភ្លេចបាត់ហើយអូនណាលោកប្តីឆាប់មកវិញម្ល៉េះស្មានតែបងរវល់ជាមួយលោកមេតបទាំងពីរពួកខ្ញុំក៏ចង់ជួបដែរពួកគាត់ទៅវិញហើយមែនទេនឹងប្តីសម្លាញ់មិនតន់ទៅវិញទេហើយពួកគាត់អត់បងមកមើលអូនយ៉ាងម៉េចទៅហើយនឹងហាហេតុអីក៏មកមើលអូនបើមើលអូនទេបងប្រកាសជាមានបញ្ហាតែមានអីកើតឡើងទៅពួកឯងទៅពីអ្នកបានធ្វើអ្វីខ្លះទៅប្រាំបងច្បាស់ទៅមើលអូនរៀបនឹងប្រាប់បងទៅហើយកាលពីម្សិលមិញបងដឹងទេពួកយើងទៅធ្វើការធំមួយហើយពួកឯងទៅអុកលោកហាងស្រារបស់គេមែនទេហ្នឹងហ៎និយាយទៅមើលបងប៉ិតជាប៉កែមែនមិនត្រឹមតែប៉ណ្ណឹងទេអូនថែមទាំងមិនត្រឹមតែប៉ណ្ណឹងទេហើយពួកឯងបានធ្វើស្អីខ្លះទៅប៉ិតជាអស្ចារ្យណាស់តើមែនទេបងប្រុសប៉ិតជាអស្ចារ្យមែនបងស្រីទៅដល់ហាងស្រាយកឧបករណ៍បិទស្រារបស់ពួកគេទាំងអស់មកផ្ទះឥឡូវនេះកំពុងតែចាប់ផ្ដើមបិទស្រាហើយក្រាន់បើប៉ិតជាក្រាន់បើមែនក្រាន់បើពេកហើយយើងចេញពីផ្ទះមួយថ្ងៃគឺពួកឯងមកកលរឿងយ៉ាងនេះទៅហើយហើយបានជាយើងអត់ដឹងសោះថាពួកឯងនឹងប្រកែកធ្វើការងារយ៉ាងនេះទៅវិញហ៎អើកូនបងសម្លាញ់តែរសាពួកអើអ្នកណាសាពួកឯងលោកមេតតទាំងពីរមកក៏ព្រោះតែរឿងពួកឯងដែរណាហឺបាទហើយហូបទៅអេចាំមកផ្លែតទៅនៅទូយ៉ាងណាក៏ដោយយើងជាភៀវទេណាណែហឺអើយម្ដែឯងទៅមើលមើលអាល្អិតនោះហេតុអ្វីបានជាយូរខ្លាំងម្ល៉េះវើយទៅបានបានហេលោកម្ចាស់ជំរាបលោកមេតតទាំងពីរលោកម្ចាស់របស់ខ្ញុំតែងតែយកចិត្តទុកដាក់នឹងសុខភាពរបស់អ្នកស្រីកំថាឡាយថ្ងៃនេះស្លាប់គ្រាន់តែដល់ដង្ហើមធំតិចហ្នឹងក៏លោកម្ចាស់ខ្ញុំបារម្ភនឹងអ្នកស្រីធំដែរគ្រូពេទ្យយ៉ាងហោចណាស់ក៏20ទៅ30នាក់មកពិនិត្យសុខភាពឲ្យអ្នកស្រីហើយម្យ៉ាងទៀតណាអ្នកស្រីធំគឺទើបតែសន្លប់បាត់ស្មារតីរឿងអីដែលគាត់ឆាប់ត្រឡប់មកវិញឆាប់ឆាប់យ៉ាងនេះនោះតាមមែនទេអឺហើយពួកយើងមានការចង់ជួបគេថេតអីបើគេទៅយូរខ្លាំងម្លេះហ្នឹងឯងអូលោកមេតតទាំងពីរសុំចាំមកផ្លែទៅចាំមកផ្លែទៀតទៅពេលដែលអ្នកស្រីដឹងខ្លួនឡើងវិញហើយលោកម្ចាស់ប្រកាសជាត្រឡប់មកវិញជាមិនខាននោះទេសំលោកមេតបទាំងពីរអញ្ជើញពិសាឆ្អែតពិសាឲ្យឆ្ងាញ់ហើយសម្រាកសិនទៅរួចហើយលោកម្ចាស់យើងនឹងត្រឡប់មកវិញជួបលោកមេតបទាំងពីរជាមិនខាននោះទេអឺទៅចោះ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 ទៅទៅទៅបាទអឺយើងហូបបងសំឡាញ់នេះជាកំហុសអូនបងប្រុសរឿងនេះក៏មិនទោសបងស្រីអីនេះគឺមកពីខ្ញុំទីត្បិតថាជាកំណត់ប្អូនស្រីតែតាមពិនខ្ញុំគឺជាអ្នកបញ្ជាឲ្យគេធ្វើបានហើយពួកឯងជាបងប្អូននឹងគ្នាកាន់ជើងគ្នាទៅវិញទៅមកតែយើងមិនទោសអ្នកណានោះទេពួកឯងទាំងពីរមានកំណត់ល្អមែនក៏ប៉ុន្តែគ្មានបទពិសោធន៍នោះទេហើយពួកឯងគិតទៅមើលហេតុតែគេលួចយកវិធីបិទស្រារបស់ពួកយើងយកទៅប្រើក៏ប៉ុន្តែពួកយើងមិនប្រកាន់នឹងគេគឺមកពីអ្វីទៅឯងនិយាយទៅមើលមកពីអីមកពីបងចិត្តល្អចិត្តមេត្តាបងសួរអូនទៅមើល
តើអូនយល់អំពីចិត្តម៉ងដែរទីហ្នឹងតាំងពីយើងរៀបការម៉ងគឺម៉ងតែងតែនាំអូនធ្វើមិនខ្លះទៅម៉ងមិនមែនជាមនុស្សល្អហើយក៏មិនមែនជាមនុស្សចិត្តល្អគិតដល់អ្នកតន្ត្រីមិនគិតខ្លួនឯងនោះទេក៏ប៉ុន្តែបើទោះយ៉ាងណាក៏ដោយម៉ងត្រូវគិតដល់ពួកអូនគិតដល់គ្រួសារនេះម៉ងនិយាយត្រឹមត្រូវណាក៏ប៉ុន្តែហាងស្រាណានមិនលោកយករូបមន្តបាត់ស្រាតរបស់ពួកយើងរឿងអីយើងឲ្យគេយកដល់ងាយងាយនោះអូននិយាយនេះខុសហើយស្រារបស់យើងគឺថ្លៃប៉ុន្តែស្រារបស់គេគឺថោកណាស្រារបស់គេគុណភាពខុសគ្នាគឺលក់គឺក៏ខុសគ្នាដែរតម្លៃខុសគ្នាអូនគិតមើលទៅស្រាដែលបងផលិតថ្មីនោះគឺមានតែហាងរបស់យើងទេដែលលក់ថ្ងៃក្រោយអស់លោកមានមុខមួយមាត់គឺត្រូវការផឹកស្រារបស់យើងយើងមានស្រាគ្រប់គ្រាន់លក់ឲ្យតែគេហើយថ្មីបាត់តែយើងមានព្រះនាងឡានលីងគឺជាខ្នងរបស់ពួកយើងក៏ដោយក៏ប៉ុន្តែយើងក៏មិនអាចមានស្រាគ្រប់គ្រាន់លក់ឲ្យតែគេដែរឥឡូវនេះហាងស្រាណាដែលមិនលក់ស្រាថោកឲ្យតម្លៃចុះនោះមុននេះយើងសង្ឃឹមថាស្រារបស់យើងនឹងលក់តម្លៃថ្លៃដល់ពិសេសថ្លៃជាងគេឥឡូវនេះបែរជាមិនហ៊ានលក់ទេណាឯងដឹងទេតើហេតុអ្វីទៅបានជាយើងមិនហ៊ានលក់ស្រាថ្លៃនោះតើពួកឯងដឹងពីមូលហេតុទេអូឥឡូវនេះខ្ញុំយល់ហើយបងប្រុសហាងស្រាណាន់មិនគេលក់ស្រាក៏មានមន្ត្រីធំធំជាក្នុងនៅពីក្រោយដែរមែនទីហាងស្រានេះតូចតែគេអាចលក់បានសុខស្រួលយូរយ៉ាងនេះនោះគេប្រកាសជាមានខ្នងហើយត្រឹមត្រូវប៉ុន្តែបើសិនជាស្រាល្អគុណភាពខ្ពស់ក៏លក់បានដូចគ្នាដែរតាមែនដែរទេទេស្រាល្អបើសិនជាគ្មានខ្នងក៏ពិបាកលក់ដែរបើសិនជាបាក់ហាងមិនបានស្រាឆ្ងាញ់យ៉ាងណាក៏មិនអាចបានទ្វាលក់ស្រាបានថ្មីត្បិតថាជាការប្រជែងលក់ស្រាគឺគុណភាពតែជាក់ស្ដែងគឺប្រជែងអំណាចនិងអំណាចឋានៈនិងឋានៈត្រឹមត្រូវហើយបងស្រីនិយាយនេះត្រូវមែនហើយរឿងនេះគឺមកពីបងគឺមិនបានបញ្ជូលដល់ពួកអូនអូនមុនណាហើយដូច្នេះហើយបានជាមានរឿងចឹងកាន់ឡើងបងពីបងដែរនឹងបងនិងប្អូនស្រីនិយាយនេះបានន័យថាហាងស្រាណានមិននោះជាហាងរបស់លោកមេតបទាំងពីរនោះមែនទេថាចឹងក៏បានដែរក៏ប៉ុន្តែលោកមេតបធំទាំងពីរគឺមិនគួរណាព្រោះតែហាងស្រាមួយមករឿងយើងក្នុងពេលនេះទេណានេះគឺប្រហែលជាមានមូលហេតុអីផ្សេងទៀតហើយតែដឹងពិតជាចឹងហើយឥឡូវនេះគិតយ៉ាងម៉េចទៅក៏ទាំងពីរនៅក្នុងផ្ទះយើងនៅឡើយទេនៅស្គីមសិនទៅគេក៏គិតមិនរួចដែរអូនស្រីកុំអាញ៉ាំអីទៅធ្វើការសិនទៅណាអត់ឆាប់ឡើងហឹមអាយោអាយ៉ាសំទុំលោកមីតាទាំងពីរឲ្យអ្នកទាំងពីររងចាំយូរពេកហើយសូមមីតាភ័យទោសផងណាប្រពន្ធរបស់ខ្ញុំសុខភាពមិនសូវល្អទេហើយដូច្នេះបានចាំមកយឺតពេលសំទុះផនចាស់ប្រពន្ធរបស់ខ្ញុំឥឡូវនេះនឹងយ៉ាងមិនទៅហើយទេដូច្នេះណាសំទុះបាទហើយរឿងឯងនឹងអ្នកបម្រើប្រាប់យើងអស់ហើយណាយើងបាទថ្ងៃនេះមិនមែនព្រោះតែរឿងផ្សេងទេគឺមកចង់ពិភាក្សាជាមួយនឹងឯងអំពីហាងស្រាណានមិនអមមិននេះប្រពន្ធរបស់ខ្ញុំនឹងខ្លួនឡើងវិញហើយខ្ញុំក៏បានសួរអំពីគេពីបញ្ហានេះដែរមុននេះប្រពន្ធរបស់ខ្ញុំជាមួយនឹងតការហាងស្រាណានមិនគឺពិតជាមានការយល់ច្រឡំនឹងគ្នាម្ល៉េះហើយប៉ុន្តែឥឡូវនេះគេបានបញ្ជាក់ច្បាស់ហើយគឺត្រូវគ្នាអត់បញ្ហាអីនោះទេគ្មានបញ្ហាអីឯងយកឧបករណ៍បិទស្រារបស់គេចេញពីហាងរបស់គេមកអស់ហើយអ្វីក៏ថាមិនអីអើឯងនិយាយទៅមើលអេកុំអាខឹងអីតាមពិតគឺចេះទេណាប្រពន្ធរបស់ខ្ញុំបានគិតតាមតម្លៃទីផ្សារទិញយកឧបករណ៍បិទស្រាពីគាត់ទេមិនមែនយកពីគាត់ឯណាលោកម្ចាស់ទៅសួរគាត់មើលទៅនិយាយតែផ្ដាស់គេមិនលក់ឲ្យទេប្រពន្ធរបស់ខ្ញុំមិនមែននិយាយចឹងនោះទេហើយគាត់និយាយទៅថាគាត់បានចរចាជាមួយលោកថៅកែរួចទៅហើយមានទាំងលិខិតអក្សរទៀតផងណានេះ
សុំលោកមីតោះទាំងពីរពិនិត្យមើលតិចទៅមើលហ៎នេះអេឯកសារនេះមិនពិតទេឯងបង្ខំឲ្យគេលក់ឲ្យទេអញ្ចឹងអាយ៉ាលោកមីតបលៀងអើមានការនិយាយតាមស្រួលទៅអូខ្ញុំយល់ហើយលោកមីតបលៀងនេះគឺមកពីខ្ញុំល្ងងទេតាមពិតហាងស្រាណានមិននោះគឺជាហាងស្រារបស់លោកមីតបលៀងតាមមែនដែរទីនឹងហ៎អេកុំនិយាយតែផ្ដាដាយើងមានត្រូវជាអ្វីឬអ្វីយន្តការពីហាងស្រាតូចតាយធ្វើអីទៅលោកថាកៃបើកាអីអាយ៉ាក្អែងក្អាំងណាស់ណោះើចប់តែតែអញ្ចឹងពីម្សិលមិញមិនក៏មិនអញ្ចឹងពីម្សិលមិញផ្សេងឥឡូវវាផ្សឹងហើយអូយអូយប៉ុន្តែខ្ញុំនៅតែជាខ្ញុំដឹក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 ហិតដើម្បីយើងផងអីល្អណាស់ល្អណាស់យ៉ាងមិញចង់ប្រាប់លោកមេតបលៀងហីទេលោកប្រហែលជាមិនដឹងទីលោកមេតបលៀងពេលនេះកំពុងតែផឹកស្រាជាមួយនឹងបងថ្លៃខ្ញុំនៅឡាយណែមែនណាមែនហើយលោកប្រហែលជាមិនទាន់ដឹងទីលោកមេតបលៀងហើយនឹងបងប្រុសខ្ញុំបំរើការងារក្នុងជំរំតបដូចគ្នាអឺអេនាងជឺអើគេតាចាយ៉ាងមិញយើងក៏ជាភ្ញៀវដែរមិនគួរឲ្យយើងឈរចាំនៅទីនេះទេមានជើងមកទេយកឲ្យយើងអង្គុយមកឲ្យឆាប់ឡើងហឺតាមពិតជាការយល់ច្រឡំនោះទេគ្មានអីទេណាអេច្រឡំឬមិនច្រឡំយើងមិនដឹងទេប៉ុន្តែត្រូវតែប្រគល់ឧបករណ៍ឲ្យទៅគេវិញណាបើមិនជើងទេយើងមិនអត់អោនឲ្យឯងនោះទេយើងប្រកាសជារស់រឿងឯងអេលោកមិនតបលៀងអើយមិនបាច់បង្ខំទេស្អែកក៏បានដែរស្អែកក៏បានដែរណាតើមែនទេជឺហាវមែនទេអើបានមែនហើយស្អែកយកទៅក្បាលណាស់ស្អែកយកទៅក្បាលដែរលោកម្ចាស់លោកម្ចាស់មីវ៉ៃមីវ៉ៃលោកម្ចាស់មីវ៉ៃលោកម្ចាស់មានរិទ្ធិចិត្តហើយហ្នឹងអ្នកស្រីអ្នកស្រីអ្នកស្រីអើឯងកុំថាអ្នកស្រីរបស់ឯងស្លាប់ទៀតឬសោះណាអើដែរដែរលោកម្ចាស់លោកម្ចាស់អ្នកស្រីគាត់លោកម្ចាស់លោកម្ចាស់លោកម្ចាស់អ្នកស្រីអ្នកស្រីគាត់អ្នកស្រីគាត់គាត់អូយអូយអូនសម្លាញ់អូនសម្លាញ់វិបោទៀតហើយទៅហើយអេដែរដែរអីហើយអ្នកស្រីវាមិនទៀតហើយបីហើយមិនចឹងអើយអស្ចារអស្ចារណាអស្ចារណាអេសើទៅប្រកែមែនតែហ្មងហើយបាត់មែនហើយចង់សើចចង់យំស្រាច់តែចិត្តខ្ញុំទេអើតាពិតខ្ញុំក៏ចង់យំដែរតែយំអត់បានប្រកែដូចនាងនោះទេតាមែនយ៉ាងម៉េចហើយហ្នឹងឯងបងចាំមិនហើយគេតែពីរនាក់មួយដើរទូល្អមួយដើរទូចេះអាក្រក់ហើយមួយកាញ់មួយស្លូនមិនធម្មតានោះទេឲ្យបងគិតមើលសិនមើលហើយលោកតកែលោកតកែលោកតកែយ៉ាបីហើយទៅអឺតែអ
អឺដាក់នាទី4សពជិះចូលក្នុងគុយលេងសិនទៅចូលទៅក្នុងក៏បានដែរប៉ុន្តែលោកមេតបលៀងមានបញ្ជាយ៉ាងណាបាទពីខ្ញុំវាប្រតិអប្រស្រីអត់ដឹងថាលោកមេតបលៀងនឹងគ្រូសានាងមានចិត្តល្អនឹងគ្នាឥឡូវនេះលោកដឹងហើយមែនទេឥឡូវនេះដឹងហើយអ្នកនាងផ្ដាស់មែនអើយផ្ដាស់មែនអើយអូអ្នកនាងទីអ្នកនាងទី4ណាសុំកុំខឹងអីកុំខឹងអីកុំឲ្យខឹងហីតាលោកព្រមនិយាយការពិតដែរទេនិយាយការពិតខ្ញុំនិយាយការពិតខ្ញុំនិយាយការពិតទាំងអស់ហ្នឹងខ្ញុំនិយាយប៉ានេះទៅហើយប្អូនស្រីមិនតន់ឃើញមកវិញទៀតមិនអីទេប្អូនស្រីធ្វើការមិនប្រហែសនោះទេហើយអញ្ចឹងលោកបិទតបទាំងពីរនោះគិតយ៉ាងម៉េចវិញឲ្យពួកគាត់អង្គុយលេងសិនទៅបានទេអឺលោកបិទតបបានហើយឈប់ដេកទៅឈប់ដេកទៅថ្ងៃជិតលេងហើយណាអឺដាក់ជឺហៅអមិនបើជុំតន់ឃើញម៉ោតទៀតអើយម៉ែណាយគេធ្វើយ៉ាងនេះចង់ឲ្យយើងដេកនៅទីនេះម៉ែណាយទេអត់ទេយើងត្រូវគេសិនហើយអេណាយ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 ក្នុងនាមជាលោកមេតបធំទៅបន្ទប់គេមើលប្រពន្ធគេអញ្ចឹងវាសំទេអឺប្រាស់មែនណាឲ្យពួកយើងមិនត្រូវរងចាំយ៉ាងនេះទេពួកឯងមកតើហើយហោះលោកមេតាទាំងពីរហើយអ្នកទាំងពីរមានការអីដែរហ្នឹងឯងអើទៅទៅមើលអ្នកស្រីពួកឯងមកជាហើយនៅហ្នឹងឯងហាហេទៅទៅឲ្យឆាប់ឡើងបានបានខ្ញុំទៅឥឡូវនេះអត់មែនណាលោកមេតាទាំងពីរចង់ភើដាំបាយធ្វើម្ហូបរួចទៅហើយអញ្ចឹងផ្សារបាយសិនទៅឯង几分旧的很几分岁月冲淡了认真谁都能说天长地久谁又能真的跨越千年厮守当冬天落幕春天悄然来临的时候人生本来是场梦